ិយមិត្តទូទាំងស្នេហជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទូរទស្សន៍ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេកតងទៅនឹងកញ្ញាប្រកាយច័ន្ទបានសម្រេចមហិច្ឆតារបស់ខ្លួនបើកសាលាសិល្បៈបង្រៀនកូនខ្មែរចំនួនក្រោយជាទូទៅមានតារាសម្ដែងប្រុសស្រីជាច្រើនបានកសាងកេរ្តិ៍ឈ្មោះល្បីល្បាញនិងចេះស្ទើរគ្រប់ទម្រង់នៅក្នុងវិស័យសិល្បៈទាំងការសម្ដែងច្រៀងរាំនិងការដើរមុខជាដើមយ៉ាងណាមិញងាកមកការផ្ដល់នូវជំនាញឬចំណេះដឹងពីការងារសិល្បៈរបស់ខ្លួនដល់អ្នកចំនួនក្រោយគឺពុំសូវមាននោះទេពោលគឺកម្រមានតែម្ដងដោយពួកគេភាគច្រើនសង្វាតតែរកលុយនិងកសាងភាពល្បីល្បាញខ្លួនឯងតែប៉ុណ្ណោះដោយឡែកងាកមកតារាស្រីដែលជានេតការីរបាំបុរាណកញ្ញាប្រកាយច័ន្ទអានេះវិញបានមានគំនិតមួយបើកសាលាសិល្បៈដើម្បីផ្ទេរចំណេះដឹងផ្នែកក្រមរបាំនិងសិល្បៈគ្រប់ទម្រង់ផ្សេងៗដល់ក្មេងៗនិងមនុស្សជំនាន់ក្រោយដែលចង់ចេះផ្នែកនេះគណៈដែលកាបើកសាលានេះគឺដោយសេចក្តីប្រាថ្នាដែលនាងពងតាំងពីយូរឆ្នាំមកម្លេះជាការពិតថ្មីៗនេះដារ៉ាស្រីរុកស្រស់កញ្ញាប្រកាច័ន្ទបានប្រាប់ដល់ Fresh News និងខ្មែរ Talking ថាការបើកក្លឹបក៏ដូចជាបើកសាលាបង្ហាត់បង្រៀនសិល្បៈគ្រប់ទម្រង់នេះគឺជាក្តីស្រមៃរបស់នាងតាំងពីយូរមកហើយពោលគឺតាំងពីនាងចូលហាត់រៀនរបាំបុរាណខ្មែរនិងតាំងពីមិនតន់ល្បីឈ្មោះនៅក្នុងសិល្បៈមកម្លេះដែលសារតែខ្លួនគឺជានិតការីរបាំបុរាណនិងចូលសិល្បៈមកចេះសម្ដែងដើរមុខនិងជំនាញផ្សេងទៀតនោះទើបមានគំនិតមួយចង់បើកជាក្លឹបបង្ហាត់បង្រៀនមនុស្សចំនួនក្រោយតែម្ដងគឺដើម្បីផ្ទេរចំណេះដឹងទាំងនេះដល់មនុស្សចំនួនក្រោយដែលចង់ចេះផ្នែកនេះឲ្យមានជំនាញពិតប្រាកដតាមពិតទៅអានឹងវាជាគោលបំណងខ្ញុំឆ្លងយូរហើយខ្ញុំឆ្លងខ្ញុំស្បកិតជាមួយតាខ្ញុំតាំងពីខ្ញុំមិនទាន់មានការងារសិល្បៈអីល្បីខ្លាំងណាស់ណាអញ្ចឹងណាពួកខ្ញុំជាអ្នករបាំបុរាណអញ្ចឹងខ្ញុំតែងតែគិតថានៅពេលដែលខ្ញុំរៀនចប់ខ្ញុំនឹងចង់បើកក្លឹបបង្ហាត់មួយឬក៏ចង់ធ្វើជាសាលរបាំមួយដើម្បីបង្ហាត់បងប្អូនពីរបាំបុរាណពីអីចឹងទៅហើយនៅពេលដែលខ្ញុំចូលសិល្បៈនេះខ្ញុំក៏បានចេះជំនាញដែរចេះដើមមូលអីចឹងទៅខ្ញុំក៏គិតថាក៏ចង់ដូរវាបញ្ចូលបន្ថែមចឹងទៀតដើម្បីឲ្យក្លឹបយើងមានការបង្ហាត់មុននៅមុខជំនាញសិល្បៈឲ្យបានច្រើនតែចឹងណាបងប្រកាយច័ន្ទបានបង្ហាញពីគោលបំណងយ៉ាងដូចនេះថាការបើកបង្ហាត់នេះគឺមិនមែនដើម្បីយកមុខមាត់អ្វីនោះទេគឺដើម្បីឲ្យមនុស្សចំនួនក្រោយមិនថាប្រស្រីឬវ័យប៉ុន្មានទេដែលមានបំណងចង់ចេះដឹងចង់រៀននិងមានឱកាសរៀនតែម្ដងដែលសារតែនៅប្រទេសកម្ពុជាយើងគឺមានតែសាលាមធ្យមសិក្សាវិចិត្រសិល្បៈមួយប៉ុណ្ណោះដែលទទួលបង្រៀនផ្នែករបាំហើយទទួលចាប់ពីវ័យក្មេងៗទៀតផងដូច្នេះដើម្បីបើកឱកាសឲ្យមនុស្សធំដែលចង់រៀនបានហាត់រៀនរបាំគឺនាងសម្រេចចិត្តបើកតែម្ដងប្រសដៃធនធានមនុស្សអ្វីដែលពិសេសគឺដើម្បីអភិរក្សការពារនិងសាប្រុសវប្បធម៌អរិយធម៌ខ្មែរដល់មនុស្សចំនួនក្រោយតែម្ដងបាទនិយាយអញ្ចឹងជំនាន់មិនថាខ្ញុំចូលមុខយើងមាត់ទេចាទីមួយខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាពួកបងប្អូននៅខ្មែរយើងពេលខ្លះគាត់ចង់ហាត់របាំបុរាណតែគាត់ធំជ្រុលពីព្រោះសាលាដែលតាក់ទងជាមួយនឹងសិល្បៈបុរាណខ្មែរយើងគឺមានតែសាលាមជ្ឈមសិក្សាវិចិត្រសិល្បៈតែមួយទេហើយសាលាមជ្ឈមសិក្សាវិចិត្រសិល្បៈហ្នឹងគឺទីទីឲ្យហាត់ពីក្មេងហើយដោយសារតែគាត់ធំហើយគាត់អាចចូលហាត់បានអញ្ចឹងខ្ញុំគិតថាវាស្ដាយធនធានមនុស្សហើយស្ដាយវប្បធម៌ផងយើងដែលអាចចែករំលែកឲ្យក្មេងខ្មែរផងយើងបានស្គាល់ឲ្យកាន់តែច្បាស់ពីរបាំបុរាណខ្មែរយើងអញ្ចឹងខ្ញុំក៏គិតថាខ្ញុំចង់បើកក្លឹបហ្នឹងដើម្បីបង្ហាត់ទាំងក្មេងទាំងធំឲ្យគាត់បានយល់ឲ្យគាត់បានដឹងអំពីក្បាច់របាំបុរាណខ្មែរផងយើង
បន្ថែមពីនេះប្រកាសចិនថាបន្ទាប់ពីសាលារបស់នាងបានបើកដំណើរការហើយនឹងមានសិស្សចូលរៀនច្រើននាងនឹងមានអ្វីថ្មីថ្មីប្លែកប្លែកបន្តទៀតទូដឹងថាចេះចាំជំនាញសិល្បៈទាំងនោះមិនខ្វះទីផ្សារការងារក៏ដោយជាពិសេសគឺមិនឲ្យសិស្សដែលរៀនចប់គ្មានការងារធ្វើនោះទេដោយធានាថានឹងជួយស្វែងរកការងារឲ្យធ្វើអ្វីដែលសំខាន់នឹងយកសិស្សដែលរៀនចប់ពីក្លឹបនឹងរួមគ្នាដើម្បីបើកជាក្រុមល្ខោនបុរាណខ្មែរមួយដើម្បីសម្ដែងចែកជូនបរទេសភ្ញៀវជាតិនិងអន្តរជាតិបានស្គាល់នឹងដឹងពីទម្រង់សិល្បៈបុរាណខ្មែរចាសសម្រាប់របាំបុរាណខ្ញុំទទួលទាំងពីរភេទទាំងបុរសទាំងស្ត្រីក៏តែបើបងប្អូនបុរសគាត់ចង់ខាត់ល្ខោនខោអញ្ចឹងទៅខ្ញុំនឹងមានគ្រូផ្នែកខាត់ល្ខោនខោគាត់មកបង្ហាត់អញ្ចឹងណាបងដូចខ្ញុំបានជំនាញតែបងអញ្ចឹងនៅពេលដែលសិស្សខ្ញុំចាស់ហើយខ្ញុំមកទុកគាត់ចោលទេនៅពេលដែលសិស្សខ្ញុំចេះរបាំបុរាណអស់ហើយឬក៏គាត់ចេះការសម្ដែងអស់ហើយខ្ញុំនឹងព្យាយាមរកទីផ្សារសម្រាប់គាត់ឬក៏ខ្ញុំនឹងព្យាយាមបើកសាលល្ខោនមួយដើម្បីបង្ហាញរបាំខ្មែរយើងទៅឲ្យភ្ញៀវទេសចរជាតិឬក៏ភ្ញៀវជាតិយើងសម្រាប់ចូលរួមទស្សនាអីចឹងណាបងប្រកាសចាន់សង្កត់ធ្ងន់ថាទន្ទឹមនឹងសម័យបច្ចុប្បន្នមានការរីកចម្រើនជឿនលឿនក៏ពិតមែនតែនាងចិញ្ចឹមចិត្តចង់ឲ្យកូនខ្មែរគ្រប់រូបយល់ដឹងកាន់តែច្រើនពីសិល្បៈវប្បធម៌អរិយធម៌ខ្មែរគ្រប់ទម្រង់ជាពិសេសដើម្បីរក្សាការពីមរតកដែលដូនតាបានបន្សល់ទុកឲ្យបានន័យថាកុំពេលបាត់បង់ទើបស្ដាយក្រោយចា៎សម្រាប់ខ្ញុំនៅតែជំរុញឲ្យបងប្អូនទាំងអស់គ្នាទន្ទឹមនឹងយើងសម័យជឿនលឿនក៏ពិតមែនប៉ុន្តែយើងក៏មិនអាចភ្លេចពីវប្បធម៌ខ្លួនឯងបានដែរព្រោះប៉ុន្តែបងប្អូនទាំងអស់គ្នាមានចំណេះដឹងបានស្វែងយល់បានរៀនសូត្រដឹងពីវប្បធម៌ផងយើងប៉ុន្តែបើសិនជាយើងអត់បានអនុវត្តខ្លួនឯងក៏យើងអត់ដឹងដែរថាវប្បធម៌ផងខ្មែរយើងល្អនិងលំបាកបែបម៉េចយើងគួរតែខំប្រឹងប្រែងរក្សាកុំឲ្យអ្នកដទៃគេមកចាំស្បានយកអីចឹងហើយខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាឲ្យបានស្គាល់នៅពេលដែលគេយករបស់យើងទៅយើងដឹងថាអានឹងវាជារបស់ខ្ញុំទេវាដើមកំណើតចេះចេះពីចេះចេះចេះខ្ញុំចង់ឲ្យបងប្អូនផងយើងគេគាត់បានដឹងហើយគាត់បានហាត់រៀនជាមួយនៅរបាំបុរាណហ្នឹងបានគាត់ដឹងថាតើតម្លៃនៃសិល្បៈវាមានអត្ថន័យបែបម៉េចពីព្រោះថាទម្រាំតែអាចខ្លាយទៅជាសិល្បៈមួយរូបតែយើងត្រូវចំណាយពេលវេលាអស់ប្រមាណហើយយើងត្រូវហាត់ពត់លុតតាមខ្លួនឯងយើងត្រូវឈឺខ្លួនយើងត្រូវអីបែបម៉េចខ្លាយ